kita saking ងៀតក៏ឆ្ងាញ់ដែរចាយធ្វើងៀតក៏ឆ្ងាញ់ដែរឆ្លូឡើងងៀតមួយអាទឹកមួយជូរបេះវាមកទៅសៃទៅសៃអូឆ្ងាញ់ហ៎ត្រង់ញ៉ាំហ៎ណែសឡមួយជូរគ្រឿងតែឆៃទៀតចាចាជូរគ្រឿងឆ្ងាញ់ឆ្អឹងវាហើយនឹងអាពោះវាអីចូលមកសឡមួយជូរគ្រឿងឆ្ងាញ់ណាស់ជួយឲ្យគ្នាឆ្ងាញ់តែជិតឡានធំនឹងទៅខ្ទៀនដល់អាថ្មបែកចោលអាយហ្នឹងដើមឈើគេលោកវូធំធំណាស់អាបបៃមាត់ដាក់តែគេចេះត្រកអ្ហ៎លកត្រកអូលកត្រកហ្នឹងហើយលកត្រកឈ្មោះសិនមកជួយគេលេងឲ្យបាត់បបៃមាត់ចាំមិនអាឡាងស្មោនេះស្គាល់មុននេះ Florida នេះ Florida មកជិត20ឆ្នាំតើបានស្គាល់ Santa Cruz នេះចតកន្លែងនេះក៏ស្រួលដែរណាហ្នឹងហើយឡើងទៅជាទៅមកមានវាមានបើយើងមើលទឹកស្ពតមានឲ្យចោះទៅទៀតទៅមកទៀតជិតទៅលើទៅពី Alaska ជិះទៅ Canada អូ Alaska ជិះ Canada បងមកទឹកបល់ពី Alaska ទៅក្លុយមកលីម៉ាតែស្អាតណាស់តបើបើសមើលអញ្ចឹងសមើលវាស្អាតអូលោកទុកនេះមើលនឹងចង់ដាច់ភ្នែកវាស្អាតពេកនេះទៅវាប្រចាំដូចវាអញ្ចឹងនេះសានតែគ្រូមើលអូសេសេណាទាំងសានតែគ្រូគេណាធ្វើទឹកជ្រក់ជូអែមញ៉ាំស៊ីហ្វូដពេលចាប់បានញ៉ាំស៊ីហ្វូដពេលចាប់បានចាប់បានភ្លាមធ្វើម្ហូបភ្លាមឯងគិតតើគេនាំមានលក់មើលទៅ